ើលោកអ្នកកំពុងតែស្វែងរកការ JBL និង AKG យកទៅប្រើមែនទេ? JBL Showroom ទុនមុខផ្សាយលីនៅតាមបណ្ដោយផ្លូវ271មានលក់កាស JBL AKG គ្រប់ model និងមានជាច្រើនតម្រូវការសម្រាប់អស់លោកអ្នកកាសសម្រាប់ស្ដាប់ធម្មតាឬក៏កាសស្ដាប់នៅពេលហាត់ប្រាណសូមតេតង